មួយខែជាងហើយបងប្អូនអរគ្នាមកស្រុកហ្នឹងគឺមកកាប់ដូងជាងនេះនេះនិយាយថាដួងនេះហូអូយនិយាយទៅគឺធំធំខ្លាំងមែនតើនឹងដោះពុកបតរបស់ឆ្ងាញ់ណាស់បងប្អូនកម្ររកបានណាហើយនេះក៏របស់ធម្មជាតិផងដែរគឺនៅក្រោយផ្ទះហ៎ព្រោះអីលើកមុនហ្នឹងគឺការបដួលដើមដូងហ្នឹងឥឡូវរងចាំរយៈពេលមួយខែជាងហ្នឹងឥឡូវនេះគឺបានដួងហើយបងប្អូននេះដោយសារតែមន់វាចឹកផងចឹកអាមេដួងងបងប្អូនដល់ពេលចឹងទៅគឺវាអត់សូវមានខ្លាំងមែនតែនត្មងណាតែបើថាមាននេះបងប្អូនមើលទំហំមកឡើងធំធំហ្មងណា កាលមុនម៉ែហ៊ានកាន់ណានេះហ្នឹងគឺវាហ៊ានកាប់ហ្នឹងចំហ្នឹង ពេលដែលកាន់ទៅបងប្អូនមើលទៅឡើងញើតញើតត្មងប៉ុន្តែបើថាលីងឆ្អិនញ៉ាំចូលមាត់និយាយថាខ្ទេះត្មងឆ្ងាញ់ជាតិហ្មងលីងចូលគ្រឿងទៀតអូយបងប្អូនអើយញ៉ាំម្ដងហើយគឺញ៉ាំហ្មងណាហើយឥឡូវនេះហើយគឺបានមកប៉ុណ្ណឹងបងប្អូនគឺយកទៅលេងអញ្ចឹងណាហើយនេះហើយគឺយើងធ្វើការលីងថ្នមថ្នមលីងរហូតទៅវាខំអញ្ចឹងណាបងប្អូនពេលដែលត្រូវភ្លើងខ្លាំងនិយាយថាផ្ទុះបែកភុងភុងត្មងអូយបើខាំចូលមាត់និយាយថាខ្ទេះ។